បាទសួស្តីពុកម៉ែបងប្អូនបាទនេះថ្ងៃនេះមកដើរដកផ្សិតនៅភ្នំម្ដងបាទមកដើរលេងភ្នំម្ដងភ្នំនៅជិតផ្ទះដែរបងប្អូនបាទភ្នំនៅចំណាក់ដំណាក់ដំណាក់ជាក្រមដំណាក់ជាក្រមបាទឥឡូវដកឲ្យមកឈរថតទេសភាពនឹងថតខ្លួនឯងលេងបន្តិចបងប្អូនបាទមើលនេះនៅឡៃផ្ទាំងថ្មដាធំធំនៅដើមឈើទេសភាពនៅតាមភ្នំនេះមើលទេសភាពដើមឈើស្រស់ខៀវបំប្រងបាទដើរលេងដើរលេងដើរដកផ្សិតបងប្អូនបាទដើរដកផ្សិតប៉ក់មិនដកបានទេដកបានតែម្នាក់បន្តិចបន្តិចបងប្អូនបាទមើលថ្មធំធំណានៅព្រៃភ្នំបងប្អូនបាទឃើញធម្មជាតិស្រស់ស្អាតទីមេឃឡើងខៀវខ្ចីបងប្អូនបាទបងប្អូនចូលមើលលេងបាទបងប្អូនណាចង់ដើរលេងភ្នំកំសាន្តអាចដើរទៅមើលបានបាទជិះម៉ូតូទៅដើរដកផ្សិតផងដើរមើលទេសភាពព្រៃភ្នំផងបាទប៉ុន្តែក្តៅបងប្អូនបាទពេលព្រឹកអត់សូវក្តៅទៅល្ងាចថ្ងៃពី10ឡើងទៅក្តៅណាបើមិនភ្លៀងអីទេតែបើអត់ភ្លៀងវិញក្តៅចង់ឆេះបងប្អូនអើយបែកញើសពេញខ្លួនណាមើលទេសភាពព្រៃភ្នំដើរដកផ្សិតនេះបាទកំពុងតែអង្គុយមើលផ្សិតបាទដកហើយក៏ហត់បន្តិចសំគុយសម្រាកហូបទឹកហូបអីសិនបងប្អូនបាទអត់មានសម្រាកដល់ម៉ោង2ម៉ោងទេណាអង្គុយតែ10នាទីឯងចាប់ផ្ដើមដើរដកទៀតបងប្អូនបាទនេះនៅកន្លែងម៉ូតូនេះបងបងគាត់ដកផ្សិតដល់លោមកដល់កន្លែងឈរចាំគ្នាចេញទៅផ្ទះវិញបងប្អូនបាទល្ងាចហើយទៅផ្ទះវិញនេះកំពុងតែស្ពាយក្រុងផ្សិតដើរដកណាខ្ញុំថតខ្លួនឯងថតបានតែពីមុខបន្តិចទេបងប្អូនបាទនេះឈរគុយបងកំពុងតែគុយទាញទូរស័ព្ទមកថតលេងដែរហ្នឹងតែខ្ញុំថតបានមុនគាត់បាទបងប្អូនចាំជួយចុច Subscribe និងសញ្ញារូបកណ្ដឹងខ្ញុំម្នាក់មួយផងបាទផុសចូល YouTube លេងបងប្អូនបាទនេះឥឡូវគាត់កំពុងទាញទឹកហូបហូបហើយក៏ដើរទៅមុខទៀតកំពុងដើរដកផ្សិតទៀតបងប្អូនបាទរូបភាពមិញពេលមកផ្ទះបាទនេះពេលកំពុងដើរដកបាទខ្ញុំកាត់តចូលគ្នាញ៉ៃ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 បងប្អូនបាទវាកាត់ទៅតវាចឹងបងប្អូនបាទសូមអរគុណទស្សនានៅវីដេអូក្រោយ។